សក់មិនដឹងវាចេញជាម៉ូតស្អីនេះឥឡូវហ្នឹងយើងធ្វើដំណើរមកញ៉ាំសាច់អាំងអូសាច់អាំងសាច់អាំងថតទៀតហើយ មុខខ្ញុំអត់ផាត់មុខទេប៉ុន្តែខ្ញុំពឹងទៅលើអីអត់ពឹងទៅលើបច្ចេកវិទ្យាកាមេរ៉ាអូកូនក្មេងយំ អ្នកដើរមួយខ្ញុំគឺវិលមុខដោយសារអីអត់ខ្ញុំដើរមើលមុខខ្លួនឯងអ្នកដើរទៅអ្នកដើរទៅខ្ញុំអត់ខ្វល់ខ្ញុំថតសិនឧតបកផ្នែកខ្ញុំចង់ហៅពេញមួយនេះហឹម Yes ឥឡូវហ្នឹងខ្ញុំមកដល់កន្លែងញ៉ាំអីហើយសាច់អាំងជប៉ុនសាច់អាំងជប៉ុនមួយហ៊ឺហាដើរញ៉ាំសាច់អាំងជប៉ុនจะពាក់លុយខ្លាញ់អង្គអ្នកលក់អង្គ10គីឡូអីតែអីទេអ្នកភូមិខ្ញុំអត់អង្គអីចឹងគេឲ្យអង្គយើងហូបគេអត់យកលុយទេ មួយថ្ងៃហ្នឹងចង់ក្រហមមុខដើរ5ថ្ងៃរត់5ថ្ងៃគេអូសវ៉ាលីឡើងយន្តហោះហ៎ខ្ញុំអូសវ៉ាលីដើរទៅឡើងធ្វើការគួរអាណិតអត់អាណិតខ្ញុំតិចគូឈរទៅព្រោះអីខ្ញុំត្រូវចាំគេសិនតុកមានកំណត់ចង់តែគេដើរចោលខ្ញុំបាត់ហើយគេដើរចូលបាត់ហើយខ្ញុំនៅម្នាក់ឯងខ្ញុំឈរមើលមុខមួយអីចឹងទៅ ឥឡូវហ្នឹងខ្ញុំនៅហាងអីអត់ ហើយដែរញ៉ាំអត់ញ៉ាំទៅញ៉ាំ Yes ឥឡូវហ្នឹងខ្ញុំមកយកបន្លែអានេះអីគេសាច់ក្តាមតែប៉ុតខ្ញុំស្គាល់ខ្ញុំធ្វើសួរគេ And this one vegetable មានខ្ទឹមបារាំងមានសុទ្ធជាកណ្ដុរមានការ៉ុតមានអីច្រើនណាស់នេះខ្ញុំរៀបរាប់មកអានេះគេហៅសទឹកសអូដៃគាត់លយនេះមើលតែដៃបានអូញាក់សាច់ And this one ស្អីគេទៀតនេះប្រទេសអីនេះនេះប្រទេសដែរ តាមមេស្អីយកអី អញអ្នកមកយកសោះអញសួរវិញមានពោតមានអីមានអីមានអីចឹងណានេះគេមានផ្សែងដើម្បីលម្អអឺខាងនេះខាងនេះខៅគេអឺមុំឈុកអស់ហើយដាច់លក់ដាច់លក់សិតស្លាប់ Yes ឥឡូវហ្នឹងខ្ញុំមកបន្ថែមគីឡូដោយសារស្អែកខ្ញុំត្រូវនៅក្នុង program វិញហើយធ្វើការមួយរយៈមួយថ្ងៃនេះខ្ញុំធាត់ពីព្រោះមេឃក្តៅហើយធ្វើការអញ្ចឹងយើងតមកបានទេអញ្ចឹងហើយធាត់អញ្ចឹងថ្ងៃហ្នឹងខ្ញុំមកបន្ថែមគីឡូបន្ថែមគីឡូហើយ and then ស្អែកឡើងខ្ញុំនឹងនៅក្នុង program វិញហើយ។ គឺ diet program ទី1សម្រាប់ទី2សុខភាពយើងធាត់ពេកសុខភាពយើងក៏ល្អដែរជាក់ស្ដែងដូចខ្ញុំតម្លើងលើសគីឡូ3 4 5គីឡូអឺថប់ដង្ហើមមិនថប់ដង្ហើមនឹកស្នេហ៍អីថប់ដង្ហើមនឹកស្នេហ៍ផ្សេងតែនេះថប់ដង្ហើមនឹងមានអារម្មណ៍ថាអ៊ូឡើងចដាលក៏អត់ស្រួលខ្លួនយើងហត់ណាស់ឲ្យតែឡើងគីឡូហត់មិនថាខ្ញុំថាអ្នកណាគេក៏ដោយ And this one soft. วิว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 ฮ่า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 នេះស្កតតុក្កតានេះអត់ He don't know, he don't know. And then វិវវិវវិវតែម្នាក់ឯងនឹងមកហាងអាឡូឡាខ្ជូតតែម្នាក់ឯងគេនៅញ៉ាំដល់សាច់ស្ងៀមវិវវិវវិវបើនេះគេ add មកបន្ថែមឲ្យមិញនេះអានេះអឺអត់ចេះអត់ដឹងគេហៅអីគេគេតាមពិតគេមានឈ្មោះគេមួយមួយទៀតខ្ញុំដឹងតែតរៈតរៈហ្នឹងគឺជាអាសាជាតិទឹកដែលគេស្រោបទៅលើហ្នឹងផ្អែមផ្អែមគេហៅតរៈគេមានតរៈមានម្រេចមានអីចឹងណានេះ fire ស្គាល់ជាងគេ fire យ៉ាក៏មានអាហ្នឹងបានអឺសាច់ទាំងអស់ហ្នឹងឆ្អឹងអូខ្ញុំខ្ជូតណាស់គ្មានណាគេគួរឲ្យស្រឡាញ់ជាងខ្ញុំទៀតទេចេះជេរទៀតតែអូយមិនមែនចេះជេរផ្ដេសផ្ដាស់ទេមានរឿងត្រូវជេរមិនជេរតែចូលចិត្តស្រឡាញ់ Yes, this is drink. Is this drink yummy, yummy, yummy. អឺពាក់ព័ន្ធជាមួយស្រាយេខ្ញុំមានប្រធានបទស្រានៅស្រុកខ្មែរយើងមានស្រាសដែលបិទពីអង្គដំណើបជប៉ុនសាកេកូរ៉េសូជូអេហើយមានផ្សេងផ្សេងទៀតមានបៀមានអីមានហនុមានមានសាពូសាពូអីគេអីយ៉ាសាបរ៉ូមានអាសាហ៊ីអូមានហនុមានមានអីអង្គអីអីហនុកិនអីចឹងណាមានកូកាកូឡា draft អីទៀតចឹងនេះខ្ញុំនៅហាង golf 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 ខ្មែរហៅ golf golf yes អេបាអឺខ្ញុំអត់ចេះទេតែនឹងថ្លៃណាស់អ្នកមានមិនគេលេងថ្លៃ Yes កន្លែងនេះគឺជាកន្លែងក្មេងៗគាត់គូគំនូលេងគំនូកន្លែងនោះសិតតែក្មេងៗគូគំនូលេង Yes ខ្ញុំធ្លាប់តែឃើញប៉ាន់វិលអីកូនក្មេងក្មេងក្មេងគេជិះចឹងណាដល់ពេលនេះផ្កាយវិលផ្កាយវិលអញ្ចឹងប៉ាន់វិលរបស់ក្មេងក្មេងជិះរបស់ក្មេងកូនក្មេងក្មេងអញ្ចឹងណាដល់ពេលនេះផ្កាយវិលស្អាតស្អាតណាស់ Beyond Mall Yes ឥឡូវហ្នឹងខ្ញុំចូលសារទិញម្ហូប This one is banana គេខ្ជូតណាស់អូឡើងវែងវែងអើយជីវិតមនុស្សយើងយើងសប្បាយចិត្តប្រកាន់ច្រើនពេកក៏វាមិនកើតអត់ប្រកាន់សោះក៏មិនកើតស្រឡាញ់គ្នាទៅចេះស្រឡាញ់គ្នាចេះអី អូយបជាអត់ដឹងធ្វើម្ហូបអីនេះតឡាចអូមានតឡាចខ្លីទៀតនេះខ្លី Lee Farm 3600តែប៉ាត់បន្លែនៅសារទំនើបខ្លះធូរធូរថ្លៃនេះល្ពៅគេស្អាតស្អាត អូអានេះជូរជូរតែខ្ញុំអត់ដឹងគេហៅអីគេនេះមានអក្សរខ្មែរសណ្ដានសណ្ដានផ្លែឈើឆ្លោះគ្នាធ្វើអីមែនតាបករឿងធ្វើអីហត់ណាគេដល់ជុកសម័យគេស្រឡាញ់គ្នាចង់អីហើយមួយមួយចូលចិត្តតែសាងសត្រូវគេខ្ញុំអូយខ្ញុំចូលចិត្តម៉េះគ្រឿងប្រហុកគ្រឿងអីហ្នឹងតែគេមេស្រីខ្ញុំដើរសាងមួយមេស្រីខ្ញុំទៀតហើយអូយហូបហូបអស់មិនតិចទេណាអត់បានមានប៉ុណ្ណឹងណាមេស្រីទេអីគេ This one chicken បំណែកបំណែកគេហៅបំណែកបំណែកអញ្ចឹងមានស្លាបមានដើមទ្រូងមានជើងមានអីចឹងទៅ This one ឈប់ចាំបន្តិច This one អីគេ Stanbroke bone steak អូនេះសាច់សម្រាប់ធ្វើ steak. This one សាច់ដែលគេប្រឡាក់ហើយស្រាប់យុគសម័យគេស្រឡាញ់គ្នាសប្បាយរីករាយអូយសប្បាយណាស់ពេលស្រឡាញ់គ្នាសប្បាយណាស់វិញមិនបានចូលចិត្តតែអូយមិនដឹងនិយាយមិនស្រឡាញ់គ្នាសប្បាយណាស់គ្មានអីដែលសប្បាយជាងការស្រឡាញ់គ្នាទេឥឡូវឧទាហរណ៍ថាចេះដូចសង្សារមួយគ្នាដំបងដំបងមិនជាសង្សារអញ្ចឹងពេលដែលយើងជាសង្សារវាស្ថិតនៅក្នុងការស្រឡាញ់ហើយសួរថាសប្បាយអត់សប្បាយអញ្ចឹងហើយមិនបើមនុស្សរើសយកអាភាពគ្រោតគ្រៀតអូយពេលខ្លះខ្ជិលយល់ពីមនុស្សដោយសារខ្ញុំធ្មប់ខ្ញុំអត់សូវយល់ពីមនុស្សមេស្អីទេគេមេស្អីស្រឡាញ់គ្នាសប្បាយណាមើលឥឡូវមើលមើលចេះឥឡូវទៅជាអ្នកដែលធ្លាប់មានស្នេហាអ្នកដែលធ្លាប់មានស្នេហាអ្នកដែលធ្លាប់មានស្នេហាគឺដំណាក់កាលញ៉ាយគ្នាគូចាប់ដើមមានអារម្មណ៍រំភើបសប្បាយរីករាយអញ្ចឹងដល់ពេលស្រឡាញ់គ្នាសុទ្ធតែអារម្មណ៍សប្បាយរីករាយអញ្ចឹងណាអញ្ចឹងពេលស្រឡាញ់គ្នាសប្បាយរីករាយហេតុអីបានមនុស្សអត់រើសយកការស្រឡាញ់គ្នាខ្ញុំពេលខ្លះខ្ញុំអត់យល់ពីមនុស្សឬក៏មកពីខ្ញុំធ្មប់ខុសគេខុសឯងតែធ្មប់រស់នៅក្នុងក្តីស្រឡាញ់បន្តិចវេទមន្តបន្តិចអូឲ្យធ្មប់ចេះជួយគេអញ្ចឹងមនុស្សគួរតែរើសយកការស្រឡាញ់បាច់ប្រៀបធៀបទៅដូចខ្ញុំនិយាយដដែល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 ចឹងឯងមើលមនុស្សយើងញ៉ែគ្នាដំបូងពេលដែលយើងញ៉ែគ្នាដំបូងណាមនុស្សគឺរស់នៅក្នុងការស្រឡាញ់រំភើបដេកសឹងតែមិនលក់ហើយញឹមមួយថ្ងៃមួយថ្ងៃសបាយចិត្តអូមួយទឹកតែងខ្លួនបាញ់ទឹកអប់តែជួបសង្សារអីចឹងជួបមនុស្សដែលខ្លួនឯងស្រឡាញ់អញ្ចឹងពាក្យថាស្រឡាញ់និងអារម្មណ៍ស្រឡាញ់វាធ្វើឲ្យស្រស់ថ្លាអញ្ចឹងបើយើងរស់នៅក្នុងការស្រឡាញ់វាមានភាពស្រស់ថ្លាហេតុអីបានយើងរើសយកអីរើសយកអាភាពគ្រោតគ្រៀតអាការគុំស្អប់ជន់ពលិចបន្ទាបបន្ថោគ្នាដើម្បីអីគេអញ្ចឹងបានន័យថាមនុស្សបែបហ្នឹងគឺមនុស្សអត់ចូលចិត្តសបាយដូចខ្ញុំអូស្គាល់សង្សាររាប់ធួធួ1199នាក់ខ្វះម្នាក់ទៀតដើម្បីប្រគ្រប់2000ពួកនេះពងឃើញអត់ហើយខ្ញុំសង្សារខ្ញុំមួយបន្តិចថាអូបែកពីខ្ញុំឬក៏អត់នៅក្បែរខ្ញុំអត់នឹកខ្ញុំ199នាក់ហើយតែបែកពីខ្ញុំទៅអូនឹកអូនណានឹកអូនណាមូលហេតុអីទោះល្អទោះអាក្រក់មិនក៏ដោយក៏វាស្ថិតនៅក្នុងដើម3វាចូលទៅក្នុងដើម3ដដែលឧទាហរណ៍ថាចេះយើងប្រើសម្ដីគ្រោតគៀតគ្រោតគៀត ខ្លួនគ្រៀតដាក់ដៃគូសង្សារប៉ុន្តែបើសិនជាយើងដឹងថាបុគ្គលហ្នឹងស្រឡាញ់យើងគ្រួតគ្រៀតតែក្នុងន័យល្អដើម្បីវានៅស្ថិតនៅក្នុងដើម្បីដដែលវាស្ថិតនៅក្នុងដើម្បីដដែលដើម្បីឲ្យល្អហាមនេះហាមនោះបារម្ភនេះបារម្ភនោះអញ្ចឹងការបារម្ភដើម្បីឲ្យល្អអញ្ចឹងមនុស្សណាខ្ញុំនិយាយមែនបើយើងដឹងថាបុគ្គលហ្នឹងជាបុគ្គលម្នាក់ដែលផ្ដល់ការស្រឡាញ់ពិតប្រាកដមកលើយើងបើសម្រាប់ខ្ញុំអូអង្គុយជេរខ្ញុំ3ឆ្នាំក៏ខ្ញុំមិនឈឺក្បាលដែរព្រោះខ្ញុំដឹងថាអូការជេរជេរដើម្បីឲ្យយើងនឹងជេរវាបង្កប់អត្តន័យនៃការស្រឡាញ់នៅក្នុងនឹងការបារម្ភនៅក្នុងនឹងហើយបើសិនជាអ្នកដែលយើង make sure 100%ថាជាបុគ្គលដែលអត់ល្អមួយយើងណាចង់គេមកបបោអង្អែលញញឹមស្រស់ស្រាយយកចិត្តទុកដាក់ជាមួយមិនក៏ដោយគឺអារម្មណ៍អត់ទទួលបានគឺយើងដឹងហ្មងបើគេញញឹមដាក់ក៏យើងដឹងគេថាអូការញញឹមប្រកបដោយភាពមិនល្អអញ្ចឹងអូយខ្ញុំស្រឡាញ់សង្សារឡើងឃើញអត់ឡើងរាប់ពាន់នាក់ខ្ញុំចិត្តស្រឡាញ់គេណាដល់ពេលខ្ញុំស្រឡាញ់គេគេស្រឡាញ់ខ្ញុំវិញអញ្ចឹងណាគេវាកើតឡើងពីការផ្ដល់ឲ្យយើងផ្ដល់ឲ្យគេបែបណាគេផ្ដល់ឲ្យយើងបែបហ្នឹងវិញឯងគេផ្ដល់ឲ្យបែបហ្នឹងវិញឯងបែបហ្នឹងវិញនឹងឯងខ្វះមួយម៉ាត់អួយពងអានេះអត់មានសម្បកអេគេយកទៅខាងក្នុងពងប្រៃនេះតើហូបពុកពងទិញអីបាននៅមេស្រីហាអូយរវល់ថតប្លុកមេស្រីឡើងមុខមើតោះ។